Vâng, xin kính chào toàn thể quý vị khán giả đang theo dõi video của mình. Hiện tại thì mình đang có mặt tại chùa Prek Takun hay còn gọi là chùa Trà Cuông để chia sẻ một số hình ảnh chùa Trà Cuông tổ chức lễ giỗ Cố Hòa Thượng lần thứ 20 năm 2025 này. Cụ thể như thế nào thì xin mời toàn thể quý vị khán giả cùng theo dõi nha. Ba xôm group Prayamit để tam đan trong video này. Ai lâu này khi mà cầm pung nâu vọt Prek Takun để sát nâu khung thành khối sọc mỹ xuyên thét sọc trăng đầm bay chạy rùm lếtวัดเปรกตะกวนทบพิธีบอนควบประซับประอปเชียเลือกที่มาเพย์นำปีปอนมาเพย์ปรามนี่ไอเราได้ชมประยมต์หนึ่งตามด้านในวิดีโอนี้นะ bây giờ mình sẽ đi vào phía bên trong để chia sẻ cho quý vị khán giả xem một số hình ảnh. Và trong dịp lễ Cố Hòa Thượng lần thứ 20 này thì có làm một số nghi thức. Cụ thể là nghi thức đặt bát đến chư Tăng vào 8 giờ ngày 11 tháng 5 năm 2025. Bát cứ tha trong ពិធីបន់ខួបព្រះសពព្រះឧបជាលើកទី 20 ក៏មានធ្វើពិធីរាប់បាតដល់ព្រះសង្ឃចំនួន 100 អង្គដល់ម៉ោង 8 ព្រឹកថ្ងៃ 5 កើតខែពិសាខឆ្នាំម្សាញ់ ទាំងឡាយបានរួចចាកនៅទុកភ័យបានអាស្រ័យនៅបុណ្យកុសលដែលកើតអំពីការអនុមោទនាក្តីអំពីការធ្វើនៅបុណ្យកុសលក្តីខ្ញុំបការណាសូមនមស្ការចំពោះបដិជ្ជប្រគុណវត្តសង្កែបានព្រះអង្គបាននិមន្តសន្សំមកកាន់ឧបដ្ឋានសាលានៃយើងហើយដើម្បីចូលរួមក្នុងកម្មវិធីបន់ខួបរបស់ព្រះមនីវង្សាស្ថាវង្សបដិជ្ជប្រគុណទានដែលបានមកជាមួយអន្លើជាមួយនឹងព្រះអង្គសាធុសាធុខ្ញុំបកករណាសូមនមស្ការថ្វាយបង្គំចំពោះបដិជ្ជប្រគុណគាត់ស្រីផ្ដំដៃអំពូបាទអង្គបានជាមិត្តវត្តមកដើម្បីចូលរួមនៅកម្មវិធីបន់ខួបរបស់ព្រះសពព្រះមនីវង្សាស្ថាវង្សនាព្រៃតកួននេះដើម្បីចូលរួមអនុមោទនាជាបញ្ញកម្មកុសលក្នុងឱកាសពេលនេះសូមជូនចម្រើនពរនៅប្រតិជ្ជប្រគុណព្រមទាំងពុទ្ធបរិស័ទយើងទាំងឡាយនៅក្នុងចំណុះវត្តព្រៃតកួនក្តីឬក៏ញាតិញោមបរិស័ទនៅចំណុះវត្តនានាក្តីដែលបានអញ្ជើញចូលមកសូមឲ្យប្រកបជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើននៅពុទ្ធពរទាំងឡាយ4ប្រការដែលយុវវណ្ណៈសុខៈបលៈដើម្បីគ្រៀងឡាយហោសាធុតែដូច្នេះទីបន្តជារបស់ពុទ្ធបរិស័ទគ្រប់ក្នុងប្រទេសមកដែលជួយបញ្ចូលរួមខ្លួនជួយទៅកាន់ពុទ្ធនិដ្ឋានcủaយ៉ាងណាសូមនមស្ការថ្វាយបង្គំចំពោះព្រះនិច្ចគុណវត្តព្រីងព្រំមង្គលបាទព្រីងព្រំមង្គលព្រះអង្គបាននិមន្តមកឧបដ្ឋានសាលានេះហើយសូមនមស្ការថ្វាយបង្គំអំពីចម្ងាយចំពោះបដិជ្ជគុណវត្តព្រីងព្រំមង្គលព្រះអង្គបានចូលរួមក្នុងកម្មវិធីបុណ្យនៅក្នុងវេលាសាយនហៈសម័យក្នុងសម័យថ្ងៃរាជានេះហើយបានដល់សេចក្តីសុខប្រពញ្ញាទាំងឡាយគ្រប់គ្នាសូមអនុមោទនាសាធុខ្ញុំការណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះបដិជ្ជប្រគុណវត្តវិជារាមតគុជចាស់ដែលហៅថាតវិជចាស់ធម្មតាក្នុងនាមវត្តហៅថាតគុជចាស់ដូច្នេះហើយសូមលោកយាយតាយើងបានជ្រាបបដិជ្ជវត្តតគុជចាស់បាននិមន្តមកចូលរួមក្នុងកម្មវិធីបន់ណាខួបរបស់បដិជ្ជប្រគុណមនីវង្សាសូមអរគុណនេះเป็นចំនួនឲ្យ3រៀងដល់បងប្អូនគេគុំជាតម្លៃសូមអរគុណសាធុយើងខ្ញុំកាលណាទាំងឡាយសូមនមស្ការថ្វាយបង្គំធ្វើគេរៈកិច្ចអបអរសាទរចំពោះបដិជ្ជប្រគុណវត្តជារាមជាមួយគុំចាស់បានព្រះអង្គបាននិមន្តមកចូល
បងพูดเลยตีบุกไปก็ประเด็นเกี่ยวกับคนมีวงตาสถาวงในวงในตะกวดเยินโดยที่ให้ที่ยอมประกาศนาทรงออกของคนจะปวดต่างหากเกียรติระบอบอ๋องให้นักโปรแกรมคณะกรรมการจาวอนไปเทวินน้ำโดยตุ่มจ้ามาดำเนินเดินมาทางโอกาสเป็นดีโดยที่ให้ยืนยอมประกาศนาทรงออกของคนนั้นทรงจุดโบนังเวลาถวายบุญกุมตัวประเด็นเก็บกุศลรัตนีไดเนียปัตตรัตนะมุนีไดเนียบางของบางในบนมาโจรมขนมกรรมวิธีบรรคูประปอประเด็นเก็บกุศลเลือกตีมาให้บางยังจังปนาโสมระวังสกาโสมออกกุญจุปอประเด็นเก็บกุศลวอตรัตนะมุนีไดเนียนาโสมระวังสกาถวายบุญกุมมงปีจังไหนปฏิเจปกุลวัดเตปีรามไกรจอบเตปีรามไกรจอบองบาในบนมาตามการรัตเนียดิบนดำใบโจรวมขนมพิธีบอลคูในประสอบประมณีวงศาสถาวงดีวัดเรจกวนเยินเป็นนี้ได้ทำให้ปกุลของครูวัดเพื่อปูนจังประมาณในบนโจรวมนำพิธีบันคูประสอบประมณีวงศาสถาวงเลยดีในไปนี้และโดยจะได้ปฏิบัติการนาทรงว่าคุณดำรงอสาตัวดอลปฏิบัติคุณของครูกระโดดยียตาพุทธบริษัทโดยจำนวนในบางตัวดำนาในเจอจูรวมนำพิธีบันคูประสอบประมณีวงศาสถาวงนกนำกาเฟนี้ให้เป็นคะแนนยังยำกระสอบชวาคุมเรื่องออกซาตัวเราใหญ่ตายิบุตพุทธบริษัทแต่อ้อนบานอ้อมดำนาเราได้ยินคุณบอกครูโจรวมนำพิธีบันดียังพวกประสอบประมณีวงศาให้เป็นคะแนนใหญ่ตาพุทธบริษัทกระโดดเกียร์ยูไตเซลคอยยังอ้อมดำนาไม่ชวาคุมเรื่องออกซาตัวดัลพร้อมครูวัดเทศบุตรไม้ในบ้านในวันโจรุนเราพร้อมพิธีบันนี้อันจังเตยังยำประโคนว่าคุ้มเดินออกมาตัวเราในจุดคนโดยกียตาพุทธบริษัทบ้านโจรุนเราพร้อมพิธีบันนี้จะได้ส่งเอาการสันติปัตตวีในกาวตายาเป็นวิญญาณสันติเจตสายจะสร้างขึ้นในเรือเพียงสันติเพียงเพียงสุขแห่งเปลี่ยนสิริอายุจะมาเป็นผู้แข่งวันที่จะสวัสดิ์สำเร็จสายจะอายุการที่วิสาทีวันตกตีบรรทอนี้เป็นทางได้จะเป็นบุญของรู้วัดโพธิกรมทีสาโคของเตาประมาณบนจูรุเรากำลังพิธีวันทั่วประสอบประมณีวงศาสาวงเลยที่ลงไปนี้ยังที่ยตาพุทธบริษัทกระเทียอยู่ในเส้นทอยังเตรียมคณะไปเข้าตัวหลังสมาคมเรื่องอสาตัวบางพระครูจะมาวันโจรุเราจะเป็นบันนี้สาธุสาธุทางการจะบุรพาแสดงในตัวมันเราเป็นยอดนักแสดงส่งทางจุดกำลังเราประดับที่นี่เราประดับลาส่งลงมาลงออกใจการรวยลงสมาสิการเราพระครูตอนเราจะบางบนโยรูเราพนมพิธีแบบนี้ยังเด็กยังประกาศลาในป่าโดยเจตนากรรมการจารย์โยมวอดยุวงโยมดีเวลานักส่งวัดจุ่มและออกซาตัวเราดำนาลิมนโยรูต้องพิธีแบบนี้เป็นที่นักเรียนประกาศลาส่งกระพอตกุ้งในการตัดเนียนมนปรามครูโยการอดทานสลาไปลอยทางชายกับนักเรียนจำเป็นตัวเราเป็นสิทธิ์เราโดยเยตาพุทธบริษัทไปสมาคมในอสาตัวดอลพร้อมครูวัดประจุมมิตรใจในจงเพลงเรียนออกได้โปรดเยตาพุทธบริษัท
មួយចំនួនយ៉ាងច្រើនកកក្នុងពិធីដែលបានចូលរួមក្នុងពិធីបិណ្ឌគួរប្រសពព្រះមុនីវង្សាស្ថាវង្សលើកទី20នេះយ៉ាងជាគណៈកម្មការចាយវត្តព្រមទាំងយាយតាពុទ្ធបរិស័ទទាំងអស់សូមស្វាគមន៍និងអបអរសាទរដល់ព្រះរាជប្រគុណព្រះអង្គគ្រូដូចជាយាយតាពុទ្ធបរិស័ទបានអញ្ជើញចូលរួមក្នុងពិធីបិណ្ឌយ៉ាងច្រើនកកហើយដូច្នេះយើងខ្ញុំជាតំណាងឲ្យវត្តស្រីដល់ចំពោះខាព្រះរាជគុណសូមស្វាគមន៍និងអបអរសាទរដល់យាយតាពុទ្ធបរិស័ទដែលបានចូលរួមក្នុងពិធីបិណ្ឌនេះទាំងនេះខ្ញុំបានសូមគោរពអញ្ជើញចូលកាន់នៅប្រធានសាលាដើម្បីឲ្យគណៈកម្មការគណៈចាត់តាំងយើងខ្ញុំរៀបចំទទួលព្រះសង្ឃារកិច្ចដូចជាមានភេសជ្ជៈដើមដូច្នេះសូមគោរពអញ្ជើញបាទខ្ញុំបានចូលមកគ្រប់អញ្ជើញយាយតានៅភូមិយ៉ាងព្រៃដើម្បីទទួលបានជំនួយទៅមកសូមអញ្ជើញមើលកណាត់យើងសូមណែនាំមុតបរិស័ទយាយតាមានតែមកពីចុងព្រែកអ្នកល្អដែរគឺសូមមកតំណាក់ដងបាទដើម្បីជូនបាទតោភោជនីយដ្ឋានដើម្បីទទួលទានអាហារជាមួយយើងយើងសូមសូមវិទ្យាទៅរកវិទ្យាវិទ្យាសាស្ត្រការសន្តិភាពប្រតិបត្តិអន្តរជាតិវិទ្យាសាស្ត្របន្តនេះក៏ឃើញថាព្រះរាជប្រគុណព្រះអង្គគ្រូវត្តស្រីត្រសាំងព្រមទាំងព្រះរាជប្រគុណវត្តជុំបានវងព្រះចាក៏បាននិមន្តចូលរួមក្នុងពិធីបន់គួរប្រសពព្រះមុនីវង្សាលើកទី20នេះចាក់ជឿជាវត្តអលោកយាយតាពុទ្ធបរិស័ទបានអញ្ជើញចូលរួមក្នុងពិធីបន់នេះចាក់ទីខ្ញុំករណាជាបាទក៏សូមស្វាគមន៍និងអបអរសាទរដល់ព្រះរាជប្រគុណវត្តសិរីកសាំងរួចជាយាយតាពុទ្ធបរិស័ទមួយចំនួនដែលបាននិមន្តនិងអញ្ជើញចូលរួមក្នុងពិធីបន់នេះសូមស្វាគមន៍និងអបអរសាទរដល់ដំណើរនិមន្តព្រះរាជប្រគុណវត្តកំពង់មានជ័យពងទឹកថ្មីក៏បាននិមន្តចូលរួមក្នុងពិធីបន់នេះដែរ